នេះជាពពួក Sunstick មិនជាប្រភេទ roll on ទេគេធ្វើឡើងដើម្បីងាយស្រួលក្នុងការ reapply ឡើងវិញនិងងាយស្រួលដាក់តាមខ្លួនទី1គឺជា brand Neutrogena ដែលជាផលិតផលរបស់ប្រទេសអាមេរិកដែលវាលក្ខណៈ waterproof ធន់នឹងទឹក80នាទីក្រោយពេលលាបមានអាហារវារៀងអាឡូងលើស្បែកជាលក្ខណៈខ្លាញ់តែវាធន់នឹងទឹកបានយូរមែនទែនល្អចំពោះអ្នកដែលគាត់ទៅលេងសមុទ្រទី2 brand របស់ Neutrogena របស់ប្រទេសកូរ៉េដែលវាមានលក្ខណៈមានក្លិនដូចជាតសក់សូវតិចដូចអាឡូវេរ៉ាបន្តិចពួកហ្នឹងធន់នឹងទឹកដែរតែបើសិនជាអ្នកទាំងអស់គ្នាទៅលេងក្នុងសមុទ្រអាចរីអាប់ឡៃឡើងវិញត្រឹមតែកន្លះម៉ោងអីគួររីអាប់ឡៃឡើងវិញហើយលាបទៅមានអាហារវារៀងស្ងួតអត់មានខ្លាញ់អត់មានប្រេងអីទាំងអស់ដោយសារវាមានក្លិនអញ្ចឹងអ្នកដែលគាត់ sensitive skin អត់អាចប្រើបានទេតែបើស្បែកខ្លាញ់អីល្អប្រើទី3នេះ brand Isntree ដែលជា brand របស់កូរ៉េវាជាលក្ខណៈ moisturizer ផ្ដល់សំណើមផងហើយនឹងការពារកម្ដៅថ្ងៃផងពេលយើងលាបភ្លាមឃើញថាវារៀងមានសំណើមតិចតែមិនមែនជាលក្ខណៈខ្លាញ់ទេក្រោយពីកន្លះម៉ោងក្រោយឃើញថាវាជ្រាបចូលស្បែកអស់ចំពោះ Neutrogena គឺវានៅលើបឡូនដែរអញ្ចឹងចុងក្រោយអ្នកដែលគាត់ចូលចិត្តទៅលេងសមុទ្រខ្ញុំ recommend ពួក Neutrogena ដែលជាផលិតផលរបស់ប្រទេសអាមេរិកពួកអ្នកដែលគាត់មានស្បែកខ្លាញ់ខ្លាំងខ្ញុំ recommend Neutrogena និងចំពោះអ្នកដែល sensitive skin និង combination skin ខ្ញុំ recommend Isntree តែអត់ធន់នឹងទឹកទេផលិតផលមួយហ្នឹងគឺគ្មានក្លិនអីទាំងអស់